អេតាអ៊ីនហើយមកដល់ក្រុមហ៊ុនតាំងអធិមាណាហើយព្រឹកមិញមកកណ្ដាស់យើងផងហើយយើងមកប្រជុំយឺនណាទីមិនដឹងឲ្យមានប្រជុំព្រឹកនេះណាហេតុអីហ្នឹងហ៎ហើយមកតាទៀតហើយអត់ទៅធ្វើការឯងហ៎គ្មានអារម្មណ៍ធ្វើការឯងបាក់ជាយើងធ្វើការកើតឯងអូញ៉ៃចឹងមកពុំមិនក៏តាណាអត់ឃើញធ្វើការចឹងឯងហ្នឹងអូលោកភូមិមិនណាក៏សុំច្បាប់សម្រាប់ខាងរដ្ឋបាលគេផ្ញើអ៊ីមែលឡើងវិញហ្នឹងមិនហើយដឹងអញ្ចឹងមានដឹងឯងក៏ចប់តាណាអត់ដឹងផងពេជ្រគ្នាមលីឯងស្អែកគ្នាទៅម្ពឹងណាដឹងថាគ្នាសម័យចិត្តនោះត្រូវឬមកខុសឯងគេតែណា